តោះបងប្អូនមកមើលវិធីដករូបចេញដែលយើងមិនបាននេះតែយើងផុសចូលគ្រប់ចឹងអ្នកគ្រប់គ្រងគ្រប់គេមិនអោយយើងផុសចូល share ចូល share ចូលគ្រប់ហ្នឹងជាគ្រប់ Facebook ចឹងយើងមើលយើងចាំបន្តិចវារៀង slow តិចចឹងនេះខាងក្រោមហ្នឹងគឺសារចឹងយើងមើលក្រោមមកគ្រប់3ហ្នឹងយើងមើលការប្រកាសមិនទាន់អានមិនទាន់សម្រេចនៅពីរអាហ្នឹងគេនៅមើលយើងមួយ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 តែយើងមើលគ្រប់មួយទៀតចាចាចាមួយទៀតគឺយើងត្រូវតែរៀនមើលបងប្អូនព្រោះគ្រប់ខ្លះខ្ញុំក៏រៀនមើលដែរខ្ញុំរៀនមើលផ្លែតគឺខ្ញុំឆាប់យល់ដឹងគ្រប់ខ្លះគឺអត់ឲ្យយើងនេះទេអត់ឲ្យយើងអីគេអត់ឲ្យយើងផុសចូលគ្រប់គាត់ទេអញ្ចឹងគឺការគ្រប់គ្រងគេមើលយើងចូលមើលកន្លែងនេះរូបរូបរកស្រីនាងនេះអញ្ចឹងយើងមើលគាត់អត់មានការរឹតបន្តឹងអត់មាន admin ទេយើងចូលគ្រប់ផ្សេងទៀតចូលគ្រប់ផ្សេងទៀតយើងមើលគ្រប់យើងមើលគ្រប់នេះគ្រប់25គាត់ក៏អត់មានការរឹតបន្តឹងដែរអញ្ចឹងយើងមើលគ្រប់លក់លេគាត់គ្រប់គ្រងសារយើងមួយអញ្ចឹងបានន័យថានេះសារនេះអាខមើលរូបនៅ3ហ្នឹងហ្នឹងបានន័យថាគាត់មិនតន់ឲ្យយើងសម្រេចចូលទេយើងផុសរយៈពេលមួយថ្ងៃមុនណាចុះយើងមើលទៀតយើងមើលទៀតមើលគ្រប់នេះមួយព្រោះខ្ញុំតែធ្វើវីដេអូលុបខ្ញុំលុបគ្រប់អស់មកភ្លុះហើយលុបមែនតើហ្មងអញ្ចឹងយើងមើលគ្រប់នេះគ្រប់នេះគាត់ឲ្យមួយដែរអញ្ចឹងគាត់ទុកពេលយើងបើគ្រប់នេះគាត់អត់មាន admin ទេបើគ្រប់នេះក៏អត់មាន admin ដែរអត់មានអ្នកគ្រប់គ្រងគាត់ឲ្យលេងស្រីអញ្ចឹងគ្រប់នេះគឺក៏អត់មានដែរអញ្ចឹងយើងមើលគ្រប់ផ្សេងទៀតគ្រប់នេះសារយើង2គាត់អត់ទាន់ឲ្យចូលទេ